ធីចម្បានខ្ញុំមើលគាត់អ្នកខ្លះបើប្រហែលគាត់បានទេខ្ញុំមើលបាទបាទហើយគាត់បានទេពីរយគេថាគាត់ទីពឹងគេក្នុងចំណោមហ្នឹងតែអ្នកក្នុងចំណោមហ្នឹងចាញ់គាត់ច្រើនណាស់ដែរបាទតែខ្ញុំមើលងាយបាទពីគាត់បានទេចម្បានហ្នឹងអ្នកដែលធ្លាប់ចាញ់គាត់មានខាងណាខាងណាគាត់មានធំឡៃធំឡៃបាទមានវ៉ាន់វឿនបាទវឿនបាទហើយបឹងខឹមហ្នឹងបឹងខឹមបាទមកធីមហ្នឹងចាញ់គាត់ទៅអស់ហើយបាទជំរាបសួរលោកគ្រូកុងសំបងបាទបាទលោកគ្រូមិនដែរមករយៈសុខសบายយ៉ាងណាដែរសុខហើយហើយថ្ងៃមុនប៉ះកីឡាករបរទេសមករូបនៅសង្វៀនអេស្ទ្រីមកម្ពុជាមានចំណាប់អារម្មណ៍មិនដែរគ្រូអូខ្ញុំខ្ញុំផ្លែលេងខុយមកផ្លែលេងខុយអូខ្ញុំឃើញគាត់ទាត់ទាត់រហូតទាត់ទាត់ណាស់ទាត់ឲ្យនោះឈឺជើងនោះដែរយ៉ាងនេះលេងមានទាត់ដែរតែញ៉ាំតោះឃើញគ្រូទឹក1ទឹក2ល្អតែទឹក3នឹងអស់សູ້បន្តិចអស់អស់លេងផ្លុំផៃលេងហុយម៉ាផ្លុំផៃលេងហុយទឹក3បើសិនជាអាចធ្វើទឹក3ល្អដូចទឹក1ទឹក2ឈ្នះនេះហ្នឹងហ្នឹងជឿជាក់អញ្ចឹងគ្រូបាទតែឈឺជើងតិចបាទបាទឥឡូវលោកគ្រូមានដឹងព័ត៌មានតាក់ទងប៊ូស្ត្រងបច្ចេកឡានទៀតហើយឃើញណោឃើញគេប៊ូស្ត្រងគេវាយដើមឡាន4នាក់បាទ4នាក់បាទដឹងឯងសមាជិកមានណាគេគាត់មានបានវឿនមានរដ្ឋីចម្រើនមានធនយាងឡៃហើយបើសង្ឃឹមអញ្ចឹងរដ្ឋីចម្រើនបែកភាពមួយដែលជាសិស្សគុណនៅក្នុងក្លឹប55ដែលថាមានជំនឿចិត្តប្រមាណ100ដែរលើគាត់ខ្ញុំមើលអាហ្នឹងទស្សនៈរបស់ខ្ញុំគាត់ថាអេលីតចម្រើនអូអេលីតចម្រើនសំទោរដ្ឋីចម្រើនខ្ញុំមើលគាត់អ្នកខ្លះបើប្រហែលគាត់បានទេខ្ញុំមើលបាទប្រហែលគាត់បានទេពីរយគេថាគាត់ទីពឹងគេក្នុងចំណោមហ្នឹងតែអ្នកក្នុងចំណោមហ្នឹងចាញ់គាត់ច្រើនអ្នកដែរបាទតែខ្ញុំមើលងាយបាទភាពគាត់បានទេចំណោមហ្នឹងអ្នកដែលធ្លាប់ចាញ់គាត់មានខាងណាខាងណាគាត់មានធំនឹងឡៃធំឡៃបាទមានវ៉ាន់វឿនវ៉ាន់វឿនបាទហើយបឹងខឹមហ្នឹងបឹងខឹមបាទមកធីមហ្នឹងចាញ់គាត់ទាំងអស់ហើយចុះមានពេលកភាព3រូបហ្នឹងធ្លាប់ចាញ់គាត់ទាំងអស់បាទធ្លាប់ចាញ់គាត់ទាំងអស់បាទបើងាកពីសមត្ថភាពឥឡូវលោកគ្រូគាត់ថារដ្ឋីចម្រើនគាត់ដូចមុននៅឬក៏មិនដែរទីចម្រើនខ្ញុំថាគាត់មួយរយៈដែលគាត់មានបញ្ហាសុខភាពគាត់ខ្ញុំគាត់ថាមួយរយៈគាត់ក៏យើងធ្លាក់បន្តិចបាទតាមមួយរយៈចុងក្រោយគាត់ធ្វើរឿងល្អដែរគាត់បុកតែខ្ញុំថាសមត្ថភាពគាត់ឡាននេះថាប្រហែលហ្នឹងអាចគាត់ដែរហ្នឹងបាទគាត់ដែរបាទអញ្ចឹងបើគិតភាគរយប្រហែលភាគរយគ្រូដាក់ភាគរយឯមួយមកហ្នឹងខ្ញុំដើរឲ្យ60អីទៅ60ឯងបើបាញ់ឲ្យ50ឯង60បាទ60បាទបើគាត់ធ្លាប់មានប្រវត្តិឈ្នះតែគូប្រកួតដែរលោកណាបាទគាត់ធ្លាប់ទៅហើយគាត់ថាកម្មវិធីនេះវាមិនជួបតាខ្មែរទេខ្មែរកម្មវិធីជួបបរទេសយើងលេខចម្រើនខ្ញុំគាត់ថាបើគាត់ភាគរយគាត់ច្រើនគេបើគាត់វាយសឡប់ខ្ញុំជឿភាគរយគាត់អាចជួបដល់ឡើងដល់ឡានការប្រកួតទៅតាមឡាននេះជាមាន8រូបបរទេស4ខ្មែរយកពាក្យគតិយើង4ដែរបាទបាទខ្មែរប៉ះបរទេសបានឡើងទៅជួបគ្នាបាទហ្នឹងហើយបើវាយសឡប់លឿនយើងឡើងអូតូហ្នឹងអូបាទអញ្ចឹងមានលោកគ្រូដឹងនេះអញ្ចឹងវិញខ្ញុំមានលឿគេនិយាយដែរខ្ញុំមានលឿនិយាយនិយាយតាមគេដែរបាទថាបើអូចឹងបើកម្មវិធីនេះគេមានវាយដឹងគេវាយជុកខ្មែរអត់ខ្ញុំអត់បានដឹងតែគាត់ថាលីតាមានបតិ4បតិហ្នឹងវាអាចថាបតិជុកជាមួយខ្មែរហ្នឹងហើយហ្នឹងហើយបតិ4ខ្មែរ4បាទបាទខ្មែរឡើងឈ្នះខ្មែរទៅគ្នាឈ្នះរហូតឡើងជួបគ្នាហើយបាទជួបគ្នាតែនឹងគេយកភាគរយភាគរយក្នុងការវោតភាគវោតបាទបើសិនជាក្នុងលក្ខណ្ឌមិនមានផ្ដួលអ្នកណាស្រឡប់ទេអញ្ចឹងស្ថិតទៅលើការបោះឆ្នោតហ្នឹងហើយបាទអ្នកដែលផ្ដួលដៃគូស្រឡប់លឿនគឺអត្តភាពទីមួយអត្តភាពឡើងទៅអូតូបាទអូតូឡានហ្នឹងបាទបាទជួយគ្រូផ្សេងផ្សេងទៀតតើគ្រូគាត់ថា
អ្នកណាដែលជាក្តីសង្ឃឹមរបស់លោកគ្រូអាចឡើងវាយយកបានខ្ញុំគិតថាវគ្គនេះសង្ឃឹមក៏អត់ទុកដែរកីឡាករដែលជួបរបស់គាត់ជួបគាត់ខ្ញុំជឿថាកីឡាបើសង្ឃឹមអត់វាយបដោះទេអត់វាយបដោះបាទខ្ញុំជឿបាទខ្ញុំជឿថាសង្ឃឹមអាចនឹងផ្ដាច់ផ្ដាច់បាទព្រោះកម្មវិធីហ្នឹងគាត់ភាពរកគាត់ខ្ពស់ជាងគេក្នុងចំណោម4នាក់ហ្នឹងបាទភាព